លោកខុយសរុនអភិបាលរងខណ្ឌជ្រោយចង្វាបានណែនាំក្រុមប្រឹក្សាថ្មីអាណត្តិទី5ត្រូវយកចិត្តទុកដាក់បំរើសេវាជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនឲ្យសមតំណែងការជឿទុកចិត្តរបស់ប្រពខគាត់ដែលបានបោះឆ្នោតជូននាពេលកន្លងមកថ្មីថ្មីនេះលោកខុយសរុនអភិបាលរងខណ្ឌជ្រោយចង្វាថ្លែងបែបនេះក្នុងពិធីប្រកាសសពលភាពសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ប្រកាសឈ្មោះប្រធានក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់ជុំត្បប់ចៅសង្កាត់រង របស់ខណ្ឌត្រួតចង្វានេះព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2022នេះជាមួយគ្នានេះលោកខុយសរុនបន្តថាការកាន់តំណែងរបស់ក្រមរក្សាសង្កាត់ជ្រុចង្វា អនុលោមតាមវិត្រា19នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលខុម ਸੰ កាត់របស់ក្រសួងមហាផ្ទៃលោកហុយស្រុនបានណែនាំក្រុមប្រឹក្សា ਸੰ កាត់ទាំងអស់ត្រូវផ្ដោតការយកចិត្តទុកដាក់ទៅលើវិស័យជាអតិភិបមួយចំនួនដែលមានផលប៉ះពាល់ផ្ទាល់មកលើដំណើរការຈັດស្ដ aing និងជាបន្តនរបស់ប្រជាប្រដ្ឋមូលដ្ឋានជាពិសេសគ្រូសាក្រៃក្រជំនាញរងគ្រូគ្រូសាយយុធិនពលីពីការ សត្រីមីមាយកបមាយុវជនជនជាតិដើមភេតិចមានដូចជាសេវាតេកតងនិងសក្កិភពអប្រុមកសិកម្មការកែលម្អបរិធាននិងសេវាសង្គមសេញសេញទៀតក្រៅពីនេះក៏ត្រូវពិចារណាផងដែរអំពីតម្រូវការក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ប្រឡាយទឹកអណ្ដូងទឹកស្រះទឹកជាដើមលលើកនេះទៀតក្រុមប្រឹក្សាសង្កាត់ត្រូវយកចិត្តទុកដាក់និងលើកកម្ពស់ គណៈនាយភិបនិងតម្លាភិបនៅក្នុងការអនុវត្តកាងាររបស់ខ្លួនជាប្រចាំគណៈនាយភិបនិងតម្លាភិបគឺជាកត្តាដ៏គន្លឹះនៅក្នុងអភិបាលកិច្ចល្អដើម្បីឆ្លកបញ្ចាំងនៅពីភិបសុចរិតនិងភិបត្រឹមត្រូវប្រកបប្រជានៅក្នុងការអនុវត្តគម្រងអភិវឌ្ឍការអនុវត្តថាភិការនិងការចាត់ចែងកាងារនានាដែលធ្វើឡើងដោយក្រមប្រកាសសង្កាត់តុនតំនេះគណៈនាយភិបក៏ជាយន្តការសង្គមមួយមិនអាចខ្វះបានក្នុងគោលបំរុងដើម្បីរក្សាបាននៅដំណាក់ដំណងការជឿទុកចិត្តការគ្រប់គ្រងពីសំណាក់ប្រជាប្រជារដ្ឋដែលជាម្ចាស់ឆ្នោតជាមួយ ព្រះសាដែលជាម្ចាស់ឆ្នោតក្នុងឱកាសនោះលោកម៉ៅប៊ុនថាចៅសង្កាត់ជ្រុយចង្វាបានបន្តជាប់ឆ្នោតជាចៅសង្កាត់ថ្មីនិងជាប្រធានក្រុមប្រឹក្សាសង្កាត់ជ្រុយចង្វាបានប្តេជ្ញាបំរើសេវាជូនដល់ប្រជាពលរដ្ឋដោយមិនប្រកាន់និន្នាការនយោបាយសាសនាឬពណ៌សម្បល់អ្វីទាំងអស់លោកម៉ៅប៊ុនថាបានបញ្ជាក់តិថាខ្ញុំសូមធ្វើការបញ្ញាចិត្តនិងអ effektief produktief produktief លោកបានបុណ្យថាបើបន្តថានឹងផ្តល់សេវាសាធារណៈជាពិសេសសេវារដ្ឋបាលប្រកបដោយគុណភាពដំណាលភាពនិងទទួលបានជំនឿទុកចិត្តព្រមទាំងបង្រ្កាបបន្លំលួចឆក់ប្លន់ក្រញៀនលបាយស៊ីសងខុសច្បាប់និងបង្រ្កាបគ្រប់ប្រភេទកាត់ឡើងនៅក្នុងភូមិសាស្ត្ររបស់ខ្លួនធ្វើឲ្យសង្កាត់ស្រុយចង្វាមានសំណាក់ធ្នាប់សាធារណៈល្អជាពិសេសគ្មានគ្រោះថ្នាក់ចរាចរណ៍គ្មានអំពើអណាចាគ្មានការជន់លោមមនុស្ស ជាពិសេសស្ត្រីនៅកម៉ាគ្មានអំពើហិង្សាក្នុងគ្រួសារនិងគ្មានក្មេងទំនើងដោះស្រាយပြវិបាកនៅមូលដ្ឋានក្រៅប្រព័ន្ធតុលាការប្រកបដោយគុណភាពនិងប្រសិទ្ធភាពនិងឆ្លើយតបបានទាន់ពេលវេលាចំពោះគ្រោះមហន្តរាយនិងរាល់ជំងឺឆ្លងរាតត្បាតកាយសហគមន៍ប្រកបដោយប្រសិទ្ធភាពផងដែរ